សួស្តីនេះជានីតិសង្សាអក្រធោជួបជាមួយវៃយុវភាពក្នុងកម្មវិធីទំពាំងស្នងស្រីណានេះអមវតីអមវតីជីចៃអមវតអមណានោះវតិចៃអមវតិចៃវតិចៃស្វាគមន៍ទាំងអស់គ្នាស្វាគមន៍ស្វាគមន៍នៃជានីតិសង្សាអក្រធោជួបជាមួយវៃយុវភាពក្នុងកម្មវិធីទំពាំងស្នងរិស័យសូមជួននីតិវិភាគសិក្សាភាគ532តភាគ532តដែលនេះគឺយើងចាប់តអំពីលេខ7អំពីលេខ7គឺយើងតអំពីលេខ7ឆ្នាំ1951យួនដឹងបារាំងប្រុងចេញពីឥណ្ឌូចិនទៅហើយខាន់ក៏រៀបចំបង្កើតចលនាគណបកសហព័ន្ធកុម្មុយនីសឥណ្ឌូចិនខាន់ដោយយកគណបកប្រជាជនបដិវត្តខ្មែរខាន់គណបកប្រជាជនបដិវត្តលាវនៅក្រោមមេដំបូលគណបកពលករវៀតណាមតែមួយជារៀមច្បងនេះលេខ7លេខ8ក្នុងបំណងក្របីស៊ីស្រូវបងមិនសូវហ៊ានដេញក្របីដែលចេញបងដេញឲ្យស្រីមើលនោះឯងក្នុងន័យថាបើបារាំងចេញទៅនឹងអបកិច្ចថាពួកខ្លួនជាអ្នកដេញក៏លើកបន្ទប់គណបកប្រជាជនខ្មែរតំណាងប្រទេសខ្មែរលើកបន្ទប់គណបកប្រជាជនបដិវត្តលាវតំណាងប្រទេសលាវក៏ឲ្យនៅក្រោមខ្សែញាក់យួនរៀបយួនជារៀមច្បងហើយជាស្រេចពាក្យថាខ្ញាក់ខ្សែញាក់ពាក្យនយោបាយពាក្យនយោបាយក្រមខ្សែញាក់ឧទាហរណ៍ថាក្មួយធ្វើទីងម៉ងនៅកណ្ដាលវាលស្រែហើយចងខ្សែបន្លាយខ្សែមកនៅអង្គុយក្រមដើមម្លប់ឈើឯនេះឯដល់ពេលមានសត្វចាបសត្វអីមកចុះស៊ីស្រូវក្មួយទាញខ្សែនឹងឲ្យទីម៉ងនឹងវាកន្ត្រងឡើងអានឹងរបៀបនឹងគេហៅខ្សែញាក់អាយ៉ងនៅក្រោមខ្សែញាក់របស់យួននឹងបានន័យថាអញ្ចឹងណាបានន័យថាយួនជាអ្នកបញ្ជាខ្សែញាក់នេះបានន័យថាបញ្ជាបាទសួស្តីបងប្អូនគ្រូសាកាមេរ៉ាទៅជោគជោគខ្ញុំលេចណែតលេចណែតហ្នឹងហើយធ្វើម៉េចទៅណោះធ្វើម៉េចអរគុណបានប្រាប់អេសំណល់ជីវិតចុងក្រោយនៅក្រោមខ្សែញាក់យួនជារៀមច្បងជាស្រេចត្រង់ហ្នឹងហើយដែលអាយ៉ងហ៊ុនសែនរោគសេចក្តីថ្លៃថ្នូរមិនឃើញទេនោះរោគអត់ឃើញទេរោគប្រមាណជីវិតទៀតរបស់មនុស្សទៀតក៏អត់ឃើញដែរមិនបានមិនឃើញពីព្រោះគណៈបកនេះកើតពីយួនអ្នករៀបចំហើយឆ្នាំនេះឆ្នាំអីឆ្នាំ1951ឆ្នាំ1951បានន័យថាម៉េចបានន័យថាខ្មែរអត់ទាន់មានរដ្ឋាភិបាលទេគេយួនបង្កើតនេះគឺខ្មែរពេលដែលខ្មែរអត់ទាន់មានរដ្ឋាភិបាលអត់ទាន់មានទេអញ្ចឹងហើយបាននិយាយរោសេចក្តីថ្លៃថ្នូរបើអត់ឃើញរោយ៉ាងម៉េចក៏អត់ឃើញដែរពីព្រោះវាកើតពីថោកទាបបើកើតពីថោកទាប50 31ខ្មែរអត់ទាន់មានរាជរដ្ឋាភិបាលទេអត់ទេអញ្ចឹងគណៈបកនេះយូនលួចបង្កើតក្នុងពេលដែលក
ខ្មែរនៅក្រមនឹមបារាំងហើយដល់បារាំងខ្លួនឯងអ្នករៀបចំរឿងហ្នឹងអ្នកដឹងលឺរឿងហ្នឹងហើយនឹងនេះហើយដែលជាហេតុដើម្បីហ៊ុនសែនរោគសេចក្តីថ្លៃថ្នូរមិនឃើញទេនោះ9ឆ្នាំ1953បារាំងប្រគល់ឯករាជ្យឲ្យខ្មែរឈប់ត្រួតត្រាខ្មែរមិនមែនឯករាជ្យជាតិទេក្រោយនេះសូមមួយមួយបញ្ជាក់ថែមទៀតឲ្យយល់ក្រោយនឹងថែមទៀតសម្តេចសីហនុទាមទារឯករាជ្យពីបារាំងនេះជាដើមហេតុសោយរាជរួចបារាំងលើកឲ្យសោយរាជរួចទាមទារឯករាជ្យពីបារាំងមិនមែនទាមទារឯករាជ្យជាតិទេគឺទាមទារឯករាជ្យពីបារាំងខ្ញុំបញ្ជាក់ថែមយ៉ាងនេះដើម្បីឲ្យក្មួយក្មួយដែលចង់សរសេរឲ្យមានគណិតទលាយមានគណិតទលាយក្នុងការរៀបចំសរសេរបែបប្រវត្តិសាស្ត្រពលគឺក្មួយក្មួយធ្វើគ្រូប្រវត្តិសាស្ត្រមិនមែនឲ្យធ្វើសិស្សប្រវត្តិសាស្ត្រទេឲ្យធ្វើគ្រូប្រវត្តិសាស្ត្រអត់ឲ្យធ្វើសិស្សប្រវត្តិសាស្ត្រទេពីព្រោះកម្ពុជាដាច់ប្រវត្តិសាស្ត្រតាំងពីឆ្នាំ70មកម្លេះយ៉ាងក្មួយកុំខ្លាចក្មួយត្រូវធ្វើជាគ្រូប្រវត្តិសាស្ត្រចឹងនិយាយនេះនិយាយឲ្យក្មួយដែលធ្លាប់ចេះអក្សរចេះរៀនអីហើយទៅសេប្រវត្តិសាស្ត្រដោយខ្លួនឯងធ្វើគ្រូប្រវត្តិសាស្ត្រមិនមែនឲ្យធ្វើសិស្សប្រវត្តិសាស្ត្រទេយ៉ាងលេខ9ឆ្នាំ1953បារាំងប្រគល់ឯករាជ្យឲ្យខ្មែរឈប់ត្រួតត្រាខ្មែរតែមិនមែនឯករាជ្យជាតិទេឯករាជ្យជាតិទៅដោយអាមេរិកទេតាំងពីឆ្នាំ1776មកប្រទេសឯករាជ្យមានច្បាប់ឯករាជ្យបូរណភាពទឹកដីអីតែមត្រូវអស់ហើយនឹងបានគេហៅថាឯករាជ្យជាតិដូចជូឡៃ4អញ្ចឹងហ្នឹងអត់មានបញ្ហាអីទីទេហើយខ្មែរយើងអត់ទាន់មានហ្នឹងអត់ទាន់មានឯករាជ្យជាតិទេគឺមានឯករាជ្យពីបារាំងប៉ុន្តែពួកនេះបន្លំបន្លំអាថ្ងៃជូឡៃអូបន្លំយកថ្ងៃ9វិច្ឆិកានោះធ្វើជាថ្ងៃឯករាជ្យជាតិឃើញទេឃើញបោកទេឃើញបោកកន្លែងហ្នឹងទេនេះខ្ញុំប្រាប់ពីរឿងបោកវាមានយូរហើយប៉ុន្តែក្មួយក្មួយអត់ដឹងអ្នកក្រោយអត់ដឹងក៏ចេះតែធ្វើតាមគេទៅថ្ងៃនេះខ្ញុំប្រាប់ឲ្យដឹងហើយខ្ញុំហាមហើយហាមទៀតសីហមុនីក៏ដោយឲ្យឈប់ធ្វើបុណ្យឯករាជ្យ9វិច្ឆិកាថាឯករាជ្យជាតិខ្មែរអត់ទាន់មានឯករាជ្យជាតិទេរឿងដែលត្រូវមានឯករាជ្យជាតិនោះគឺ23ដុល្លារនេះឯងដែលអន្តរជាតិគេឲ្យគ្រប់ទិសទីហើយនោះហើយដូច្នេះក៏មួយកុំច្រឡំ9វិច្ឆិកាថាជាថ្ងៃឯករាជ្យជាតិគឺជាថ្ងៃឯករាជ្យពីបារាំងទេ10ឆ្នាំ1954សន្និសីទហ្សឺណែវឲ្យដកកម្លាំងបរទេសទាំងអស់ចេញពីស្រុកខ្មែរតែយួនអត់ដកចេញទេ11ឆ្នាំ1955សម្តេចនរោត្តមសីហនុដាក់រាជដាក់រាជត្រង់នេះក្មួយគិតអស់ច្បាស់ទៀតមានជាគំនិតគិតទៀតថាបើសម្តេចសីហនុទាមទារឯករាជ្យពីបារាំងតាំងពី41 42ណែនៃ45អីមកនោះចុះបើបារាំងឲ្យឯករាជ្យឆ្នាំ53ហើយមិនក៏ដាក់រាជឆ្នាំ55នឹងឯករាជ្យតែឯងជាតិអត់ឯករាជ្យទេហ្នឹងឯងចំណាំឲ្យស្គាល់អញ្ចឹងឲ្យស្គាល់ឯករាជ្យពីបារាំងហើយនឹងឯករាជ្យជាតិអញ្ចឹងបានយើងខំធ្វើនេះខំទៅយកថ្ងៃ23ដុល្លារមកធ្វើជាថ្ងៃឯករាជ្យជាតិចង់អ្នកណាគេស្អប់គេអីគេមិនចោះយើងអ្នកស្នេហាឯករាជ្យកុំធុញទ្រាន់គឺយើងដើរទៅយក23ដុល្លារមកធ្វើជាថ្ងៃឯករាជ្យជាតិខ្មែរដែលមានចូលរួមដោយប្រទេសនានាទៀតអញ្ចឹងយើងត្រូវឆ្ងល់កន្លែងនេះយើងត្រូវឆ្ងល់យើងឆ្ងល់ថាបើសម្ដេចទាមទារឯករាជ្យពីបារាំងបើបារាំងឲ្យឯករាជ្យពីឆ្នាំ53ហើយហេតុម្ដេចឡើយសម្ដេចអ៊ុលត្រាត្រៃដាក់រាជនៅឆ្នាំ1955នេះយើងមានចម្ងល់អញ្ចឹងបានយើងរកដំណោះស្រាយឃើញអញ្ចឹងយើងសួរថាបើបារាំងប្រគល់ឯករាជ្យឲ្យនៅឆ្នាំ1953ហើយហេតុអីក៏ព្រះអង្គដាក់រាជនៅឆ្នាំ
1955ឯណាម្ដងទៀត10ឆ្នាំ1954សន្និសីទសឺណែវឲ្យដកបរទេសទាំងអស់ចេញពីស្រុកខ្មែរតែយួនអត់ដកចេញទេខណ្ឌ11ឆ្នាំ1955សម្ដេចនរោត្តមសីហនុដាក់រាជដាក់នឹងដាក់ទៅណាផ្ទៃផ្ទៃដូចថ្ងៃលើកមុននេះផ្ទៃឲ្យកូនណាលើកនេះដាក់រាជប៉ុន្តែផ្ទៃឲ្យឪដាក់រាជហៅថាដាក់រាជថ្វាយព្រះបិតាព្រះបាទនរោត្តមសុរាម្រិតហើយដឹកនាំកម្ពុជាចូលសមាជិកអង្គការសហប្រជាជាតិហេតុអីត្រង់ថាបើទៀមទាឯករាជពីបារាំងបើបារាំងឲ្យរាជ53ហើយហេតុអីព្រះអង្គដាក់រាជនៅឆ្នាំ1955វាគួរតែសប្បាយមិនក៏មិនសប្បាយទៅវិញនេះជាភ័ស្តុតាងដែលត្រូវឡើងនិយាយក្នុងតុលាការត្រូវវិនិច្ឆ័យកន្លែងនឹងឲ្យច្បាស់ហេតុអីក៏មកពីបារាំងឲ្យឯករាជ្យខ្លែងខ្លាយមិនបរិសុទ្ធខឯករាជ្យតែខាងប្រជាជនគ្មានសង្គ្រាមបារាំងចេញទៅវាអត់មានសង្គ្រាមអត់មានសង្គ្រាមមែនបានន័យថាប្រជាជនអត់មានសង្គ្រាមព្រោះឈប់ច្បាំងគ្នាហើយនោះប្រជាជនអត់មានសង្គ្រាមអញ្ចឹងខហ្នឹងហៅថាឯករាជ្យតែប្រជាជនគ្មានសង្គ្រាមអញ្ចឹងបារាំងចេញទៅដែលថាដេញបារាំងនេះឯងឈប់ដេញទៅទៅឲ្យដេញឲ្យទៀតដេញទៅទៀតអញ្ចឹងប្រជាជនមានអត់មានសង្គ្រាមទេបើអត់មានសង្គ្រាមមិនក៏ដាក់រាជមកពីអីខឯករាជតែប្រជាជនគ្មានសង្គ្រាមកូចំណាំ3នេះ3ខាងក្រោមនេះចំណាំ3ខាងក្រោមនេះខាងក្រោមនេះកូការទូតមិនឯករាជការទូតមិនឯករាជបានន័យថាមានបរទេសជ្រៀតជ្រែកកិច្ចការក្នុងស្រុកចារកិច្ចអត់ដកអញ្ចឹងហើយបានជាមានរឿងឆាយាលើអង្គរដោយព្រះអង្គដឹងថាពួកចារកិច្ចអត់ដកដូចជាមានដាប់ឈូនអីជា CER អីហ្នឹងតែយ៉ាងហោចណាស់ក៏ព្រះអង្គដឹងថាចារកិច្ចនៅតែកកោកកាយកិច្ចការផ្ទៃក្នុងរបស់ព្រះអង្គអាហ្នឹងហើយដែលហៅថាការទូតមិនឯករាជ្យបានន័យថាបរទេសនៅតែមកត្រួតត្រាញេញៃនេះជាណាំសណាំឲ្យខ្លាំងសង្កត់ឲ្យធ្ងន់ថាចារកិច្ចនៅតែកកកកាយកិច្ចការផ្ទៃក្នុងកម្ពុជាជាក់ស្ដែងដោយរឿងឆាយាលើអង្គរដែលមានលោកណុកណាមដល់តួជា CER ជាបន្ទាល់ស្រាប់ហើយប្រងសម្លាប់ព្រះអង្គនៅអង្គរនៅអីនោះនេះហៅថាការទូតមិនឯករាជ្យកូណាខូក្រសួងការពារជាតិមិនឯករាជ្យក្រសួងការពារជាតិអត់ឯករាជ្យបានន័យថាប្រទេសទាំងមូលផ្ទៃប្រទេសទាំងមូលមិនជាក់លាក់មិនដឹងជាព្រំដែននៅឯណានៅឯណីមិនដឹងជាព្រំដែននៅឯណានៅឯណីហើយកាន់ការដោយបរទេសដោយអីទៅពីអានេះខោងោក្រសួងហិរញ្ញវត្ថុមិនឯករាជ្យប្រកាសក៏មិនឯករាជ្យដែរ3នេះត្រូវចំណាំហេតុដែលព្រះអង្គដាក់រាជមកពីការទូតមិនឯករាជ្យក្រសួងការពារជាតិមិនឯករាជ្យក្រសួងហិរញ្ញវត្ថុគឺរឿងប្រកាសមិនឯករាជ្យ3នឹងបាន3នឹងមិនឯករាជ្យបានជាព្រះអង្គចាត់ទុកថាជាឯករាជ្យខ្លាំងខ្លែងខ្លាយទៅព្រះអង្គដាក់រាជអានេះចំណាំទៅនឹងទាំងអស់គ្នាចំណាំទៅនឹង3បែកមិនឯករាជ្យនឹង3ចំណុចសំខាន់បំផុតគឺពួកចារកិច្ចអត់ចេញដែលយើងបានរោបន្តបន្តមកគឺមាន CER KCB នឹង11ឆ្នាំ1955បារាំងចេញទៅអត់លុបគំនូសរដ្ឋបាលនោះចោលចេញទេ
អត់មានអ្នកណាត្រួតពិនិត្យមើលបារាំងចេញទៅឬមិនចេញទៅទេចេញគេថាអោយចេញអញ្ចឹងសន្សិទ្ធសឺណែវគេថាអោយចេញអញ្ចឹងតែបារាំងក៏ថាចេញអញ្ចឹងមិនមានណាមកមើលទេអត់មានណាមត្រួតពិនិត្យទេដោយយួន8ប្រមាណ89អីចឹងណាដែលគេថាដកទៅហើយដកទៅដកតែឯងហ្នឹងមានណាមើលផងហ្នឹងអញ្ចឹងម្ដងទៀតឆ្នាំ1955បារាំងចេញទៅអត់លុបគំនូសរដ្ឋបាលនោះចោលចេញទេអត់មានអ្នកណាត្រួតពិនិត្យមើលបារាំងចេញឬមិនចេញទៅទេខាន់ស្រាប់តែកើតប្រទេសសៀមនៅខាងលិចចេញទៅស្រាប់តែកើតប្រទេសសៀមនៅខាងលិចពីដើមមកអត់មានសោះឃើញនេះឃើញព្រំដែនមិនឯករាជ្យក្រសួងការពារជាតិអត់ឯករាជ្យប្រាំងអត់ប្រគល់ប្រាំងអត់លុបគំនូសហ្នឹងគឺវាបណ្ដាលឲ្យកើតប្រទេសសៀមនៅខាងលិចភ្លាមស្រាប់តែកើតប្រទេសសៀមនៅខាងលិចខាន់ស្រាប់តែមានប្រទេសយួននៅខាងកើតយើងដល់ទៅ2យួនកើតមកប្រព្រឹត្តភ្នែកវាកើតដល់ប្រទេស2ហើយដែលមានពួកឯកឧត្តមមីឯកឧត្តមថងថ្លែងថាយួនបានប្រទេសដោយមិនប្របាក់ចំណាយក្របអស់មកក្របហើយកើតនឹងមានកើតប្រទេសមួយណាកើត2ទាំងម្ដងដែលយើងអត់ដែលឮសោះដែលយើងមិនដែលឮសោះពីដើមមកយើងឮតែប្រៃនគរតើហើយនៅក្នុងមហានគរយើងតើដល់ប្រាំងចេញទៅស្រាប់តែកើតប្រទេសសៀមនៅខាងនេះកើតប្រទេសយួននៅខាងនោះដល់ទៅ2វាកើតដោយសារស្អីយើងមហានគរសោះតើកើតប្រាំងចូលទៅនៅពីដំបូងនោះមហានគរយើងនៃនោះតើដល់ប្រាំងចេញទៅមិនគំរួញមិននៅត្រឹមនេះមិនគួរយមកនៅត្រឹមហ្នឹងហើយយួនមានប្រទេសដល់ទៅ2ភ្លាមចុះអាកន្លែងនៃខ្ចីដីខ្មែរនៅ2ឆ្នាំនោះនៃណាໃນណាມັນទើបឃើញឲ្យមកវិញផងមិនក៏កើតប្រទេសយួននៅទៅនឹងដល់ទៅ2ទៅហើយតែយើងត្រូវបកស្រាយនេះជាការវិភាគឲ្យដឹងដល់ឫសគល់របស់បញ្ហាហ្នឹងម្ដងទៀតឆ្នាំ1955បារាំងចេញទៅអត់លុបគំនូសរដ្ឋបាលនោះចោលចេញទេអត់មានអ្នកណាត្រួតពិនិត្យមើលបារាំងចេញឬមិនចេញទៅទេខាន់ស្រាប់តែកើតប្រទេសសៀមនៅខាងលិចខាន់ស្រាប់តែមានប្រទេសយួននៅខាងកើតដល់ទៅ2គឺយួនខាងជើងយួនខាងត្បូងភ្លាមតាមគំនូសដែលមានស្រាប់គំនូសដែលគេបោះពុំដែលគេគូសពីកាលណានោះមកនោះគេគូសតែគ្នាគេហ្នឹងដល់គេឲ្យដល់គេនៅគាត់ថាខ្លួនគេហ្នឹងខ្មែរមានបានអនុញ្ញាតទេណាអត់បានអនុញ្ញាតទេ12យួនក៏ចាប់អនុវត្តនយោបាយវៀតណាមមូបនីយកម្មយកវៀតណាមខាងជើងវៃវៀតណាមខាងត្បូងចំណាំពាក្យវៀតណាមមូបនីយកម្មប្រែថាយកវៀតណាមវៃវៀតណាមវៀតណាមមូបនីយកម្មវៀតណាមមូបនីយកម្មគឺយកវៀតណាមវៃវៀតណាមយកវៀតណាមខាងជើងវៃវៀតណាមខាងត្បូងកើតវៀតណាមខាងជើងវៀតណាមខាងត្បូងឲ្យវៃគ្នាភ្លាមទៀតវៃគ្នាភ្លាមទៀតចិត្តល្អបាត់ប្រទេសនឹងឲ្យមេត្តាណោះឲ្យគេនៅទៅឲ្យគេនៅទៅដីព្រះណាដល់2យួនក៏ចាប់អនុវត្តនយោបាយវៀតណាមមូបនីយកម្ម
យកវៀតណាមខាងជើងវាយវៀតណាមខាងត្បូងអានេះហៅថាវៀតណាមមូបនីយកម្មក្រមលេខាទៅរំដោះយកទឹកដីកូសាំងស៊ីនដែលបារាំងចូលមកនៅពីមុននោះខាន់ឬប្រើនយោបាយវៀតណាមមូបនីយកម្មកម្ពុជាចំណាំពាក្យមួយវៀតណាមមូបនីយកម្មមួយវៀតណាមមូបនីយកម្មកម្ពុជាថែមកន្ទុយតិចណែអត់តាមពេលកន្លែងនោះប្រទេសខ្មែរទាំងអស់ទៅហើយសូមចំណាំពាក្យ2វៀតណាមមូបនីយកម្មនិងវៀតណាមមូបនីយកម្មកម្ពុជាយកវៀតណាមខាងជើងវាយវៀតណាមខាងត្បូងដើម្បីចូលឈ្លានពានកម្ពុជាគេវៀតណាមនិងវៀតណាមគេវាយគ្នាប៉ុន្តែដើម្បីចូលមកឈ្លានពានកម្ពុជាអានឹងហៅវៀតណាមមូបនីយកម្មកម្ពុជាចំណាំពាក្យណាបើក្រិនតាវៀតណាមមូបនីយកម្មប្រែថាយួនវាយយួនយួនខាងជើងវាយយួនខាងត្បូងបើវៀតណាមមូបនីយកម្មកម្ពុជាបានន័យថាវៀតណាមខាងជើងវាយវៀតណាមខាងត្បូងដើម្បីឈ្លានពានកម្ពុជាចុះគេវាយយ៉ាងម៉េចគេវាយយ៉ាងម៉េចបើគេវាយគ្នាគេនោះឲ្យដើម្បីឈ្លានពានមកនេះនេះគេធ្វើយ៉ាងម៉េច13បណ្ដាលអើយយួនក្នុងស្រុកខ្មែរចេញក៏ចេញមិនរួចយគិតមើលសន្សិទ្ធិនៅឲ្យបរទេសចេញទាំងអស់ពីស្រុកខ្មែរមិនទិននឹងបានចេញផងយួនខាងជើងយួនខាងត្បូងវាយគ្នាប្រើដល់វាយគ្នាប្រើអានៅក្នុងស្រុកខ្មែរក៏ចេញទៅអត់រួចចេញទៅអត់កើតទេព្រោះគេកំពុងវាយគ្នានៅខាងកើតនោះទៅពីលេខមិនកើតចំណែកយួនដែលនៅខាងនោះគេតែខាងនោះក៏ទៅមិនរួចទឹកសមុទ្រដូច្នេះនៅពេលឡាខាងជើងខាងត្បូងវាយគ្នាវាមានតែគេចមកលេខដូច្នេះអាពីលេខចូលទៅកើតក៏មិនបានវាមានតែអាពីកើតហូរមកលេខថែមទៀតអាហ្នឹងនៃវាជ្រៅណាស់អំពីថាវៀតណាមមូបនីយកម្មកម្ពុជានៃវាអញ្ចឹងគេវាយដើម្បីឲ្យមនុស្សភីខ្លួនឲ្យរត់មកឲ្យរត់មកលេខឲ្យរត់មកលេខអញ្ចឹង13បណ្ដាលឲ្យយួនក្នុងស្រុកខ្មែរចេញក៏ចេញមិនរួចខណ្ឌមានតែជនភីសខ្លួនយួនរត់ពីកើតចូលទៅលិចខណ្ឌតំណៅតាមខ្សែបន្ទាត់រដ្ឋបាលបារាំងដែលហៅតតមកថាព្រំដែនខ្មែរយួននោះជាបន្តបន្ទាប់ដល់អាកញ្ជើងខាងត្បូងវាវាយគ្នាទៅយួនវាមិនភីសខ្លួនមកអពែក្នុងកម្ពុជាចេញទៅអត់កើតទេវាមានតែអានោះចូលមកសំនឹងសម្ដេចនរោត្តមសីហនុព្រះបិតាឯករាជ្យផ្អៀងឯករាជ្យបន្តផ្អៀងយុទ្ធសាស្ត្រនយោបាយយូនជ្រៀនវាសោះមែនណាគេណាគេវាយគ្នាដើម្បីបញ្ចូលអាមនុស្សនោះចូលមកហើយថាជន់ពីខ្លួនជន់ពីខ្លួនផងទើបផងមានណាដឹងមានណាទៅឆែកមានដូចថៃកាន់កំភ្លើងដែរដូចដោយដែលយើងរត់មក79នេះណាមានទេគេមកទៅហើយសំនឹងសម្ដេចនរោត្តមសីហនុឯករាជ្យផ្អៀងដឹកត្រីងៀតឲ្យយួនខាងជើងផងខណ្ឌសំនឹងកងទ័ពយួនខាងជើងបន្លំជ្រោកពួនក្នុងស្រទាប់ជន់ភីខ្លួនយួនផងខណ្ឌសំនឹងសហរដ្ឋអាមេរិកក៏ធ្លាប់ជួយយួនខាងត្បូងតាំងពីដើមដៃមកហើយផង14ក៏បើកផែន14ក៏បើកផែនទី UTM ប្រើយន្តហោះ B52 ទម្លាក់ក្របបែកទប់ស្កាត់ដំណើរកងទ័ពយួនខាងជើងមិនឲ្យទៅទឹះខាងលិចខណ្ឌក៏បណ្ដាលឲ្យផ្កាភ្លើងសង្គ្រាមវៀតណាម
ខ្ទៀតមកឆេះស្រុកខ្មែរសន្ធោសន្ធៅចាប់ពីត្រឹមនេះឯងទៅហើយខាន់ហើយដែលក្រោយមកពូអាយ៉ងកញ្ជាយួនបង្ខិតព្រំដែនតាមតំបន់សតាមយួនខាន់ហើយថាវៀតណាមចង់បានអញ្ចឹងនេះក្រោយមកណាក្រោយមកទៀតរឿងព្រំដែនមានចលោះព្រំដែនអីក្នុងក្រោយមកនេះមានគណៈកម្មការព្រំដែនអីមានលោកប្រុសម្នាក់អង្គុយលើកទៅផែនទីហ្នឹងបែបដីវាបាត់ទៅណាបែបនៅនឹងតែនឹងផែនទីនោះបាត់ទៅណាវាហើយគេថាមកពីយួនមកចង់បានអញ្ចឹងដូច្នេះបើយួនចង់បានអញ្ចឹងគឺគេឲ្យអញ្ចឹងហើយគេអត់ខ្វល់ពីរឿងការពារទេគេខ្វល់ថាបើយួនចង់បានអញ្ចឹងគេឲ្យអញ្ចឹងអញ្ចឹងថ្ងៃក្រោយយួនចង់ដាក់ព្រំដែននៅកណ្ដាលផ្សារថ្មីក៏បានដែរដាក់ទីពេទ្យកាឡម៉ែតក៏បានដែរអោយតែយួនគេចង់បានអញ្ចឹងហើយដូច្នេះយើងមើលអំពីបែបភាកភេទនៃភ្លើងសង្គ្រាមវៀតណាមខ្ទាតមួយចេះអូស្ដាប់ការភ្លើងវាចាប់ផ្ដើមខ្ទាតមកឆេះកម្ពុជាតាំងពីខ្ទង់5 60អីនឹងមកយ៉ាងម៉េចនេះខ្ញុំគូសម្រាប់ជាអតតិហោសម្រាប់ឲ្យក្មួយក្មួយឃើញក្លោកមកឲ្យក្លោកស្វាគមន៍ UTMUTM គឺផែនទីធ្វើសង្គ្រាមផែនទីធ្វើសង្គ្រាមផែនទីមានផែនទីមួយបែបដែលឃើញមកគូកាឡាដូចកាឡារែកហ្នឹងណាអាហ្នឹងមកកាឡាហ្នឹងមកគីឡូមកកាឡាហ្នឹងមកគីឡូផែនទីនេះកំភ្លើងធំក៏ប្រើក្បាលហោះក៏ប្រើគឺគេសម្រាប់ផ្លងដាក់គ្នាគេវាស់កាឡាតាមហ្នឹងមកកាឡាមកគីឡូស្រេចយើងនៅចំណុចណាហើយសត្រូវនៅចំណុចណាគេតម្រង់កណ្ដុងទៅកន្លែងហ្នឹងទៅដាក់ទៅអត់ចេះខុសទេកប៉ាល់ហោះក៏គេប្រើនឹងដែរអ្នកបើកប៉ាល់ហោះក៏ប្រើផែនទី UTM ដែរគេចង់ហោះទៅកន្លែងណាគេមើលកាឡាតាមផែនទីនេះឯងដូច្នេះនេះខ្ញុំសរសេរជាផែនទី UTM គូជាផែនទី UTM គឺផែនទីធ្វើសង្គ្រាមចំណែកឯផែនទីផែនដីគឺ U ផែនទី Bound អនុផែនទីគេសម្រាប់ភូមិសាស្ត្រប្រទេសណាពីណាដល់ណាពីត្រឹមណាដល់ណាប្រទេសណាអីហ្នឹងអាហ្នឹងហៅផែនទីភូមិសាស្ត្រគឺផែនទីបោនសម្រាប់បញ្ជាក់អំពីរៀងរូវរបស់ប្រទេសអត់មានគូកាឡាទេបើយ៉ាងខ្ញុំនិយាយអំពីផែនទី UTM គឺគូកាឡានេះខ្ញុំដាក់នៅនេះស្រេចថា UTM ផែនទីធ្វើសង្គ្រាមហើយធម្មតាយើងគូផែនទីធម្មតាយើងគូផែនទីផ្នែកខាងលើឈ្មោះថាខាងជើងផ្នែកខាងក្រោមឈ្មោះថាខាងត្បូងផ្នែកខាងស្ដាំឈ្មោះថាខាងកើតផ្នែកខាងឆ្វេងឈ្មោះថាខាងលិចដូច្នេះខ្ញុំបង្ហាញនេះគឺផ្នែកខាងកើតតែបើយើងនិយាយឲ្យត្រូវតាមបែបផែនទីគឺចេះទៅវិញនេះខាងកើតនៅខាងស្ដាំដៃខ្ញុំនេះខាងនេះវិញទេណាខាងកើតនៅស្ដាំដៃហ្នឹងហើយលេខផែនទីនេះមានដាក់លេខលេខ1ទៅចាវិញដូចថាដូចថានេះនេះនេះលេខ1មកកាឡាគេចឹងលេខ1លេខ2លេខ3លេខ4លេខ5មកគីឡូមកគីឡូមកគីឡូចឹងមកហូហែចឹងមកខាងនេះមិនចឹងដែរមកគីឡូ1 2 3 4 5ហូហែចឹងមកហើយដល់គេវាយអានេះខាងស្ដាំណាគេចុះអូបាក់ជើងអីចឹងណាណាស់ទៅខាងស្ដាំនេះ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 ខ្ញុំមើលចេះខាងស្ដាំដៃខ្ញុំវិញនៅពេលដែលយួនខាងជើងនៅពេលដែលយួនខាងជើងនៅពេលដែលយួនខាងជើងវាយយួនខាងត្បូងនេះព្រំដែននេះយើងចាត់ទុកថាខ្សែបន្ទាត់លីងព្រីវីស្អីហ្នឹងខាងកើតនេះណាខ្មែរនេះខាងកើតនេះនេះផ្ទៃកម្ពុជាមួយទមូលយើងគិតថាខាងកើតណានេះព្រំដែនខាងកើតនេះព្រំដែនខាងកើត
នៅពេលដែលយួនខាងជើងវាយយួនខាងត្បូងនៅពេលដែលយួនខាងជើងនៅពេលដែលយួនខាងជើងវាយយួនខាងត្បូងណានេះឯណាវាអីនេះនៅពេលដែលយួនខាងជើងវាយទៅយួនខាងត្បូងមនុស្សវាមិនរត់ទៅលិចមនុស្សភីខ្លួនមិនភីខ្លួនទៅលិចដល់មកលិចវាមនុស្សតាមព្រំដែននេះនៅតាមព្រំដែនខ្មែរយួននេះយើងថាខ្មែរយួននេះនៅតាមហ្នឹងនៅតាមហ្នឹងណាហើយពេលដែលមនុស្សនោះពេលដែលមនុស្សនោះក៏មិនប្រកាសជានៅលើទំនប់នេះទេវាគ្មានទំនប់មានអីទេហើយមិនធ្លាយមិនធ្លាយមនុស្សចូលយកមកខាងខ្មែរខ្លះក៏នៅ1គីឡូទៅខ្លះក៏នៅចង្ងាយពីនេះ2គីឡូ3គីឡូ4គីឡូ5គីឡូ6គីឡូអីហោហែទៅតាមអ្នកខ្លះថា7គីឡូហ្នឹងហើយប្រមាណក៏ប្រមាណដែរណាប្រមាណក៏ប្រមាណទៅប៉ុន្តែមនុស្សរបៀបអញ្ចឹងរបៀបចូលមនុស្សរាយប៉ាយក្នុងស្រុកខ្មែរអញ្ចឹងខ្លះក៏នៅចិត្តខ្លះក៏នៅឆ្ងាយអញ្ចឹងមកខ្លះក៏3គីឡូខ្លះក៏4គីឡូខ្លះក៏6 7គីឡូមកឧទាហរណ៍អញ្ចឹងដល់ពេលកប៉ាល់ហោះវាយដល់ពេលអា B52 វាយវាវាយយ៉ាងម៉េចខ្ញុំសួរអ្នកបើកកប៉ាល់ហោះក្រុមអ្នកបើកកប៉ាល់ហោះមិនមែនបើកហេ B52 ទេបើកកប៉ាល់អា T28 អីធម្មតាទេប៉ុន្តែគេអាចដឹងអាចដឹងអំពីរឿងហ្នឹងពួកគេក្រុមដូចគ្នាក្រុមជាមួយគ្នាខ្ញុំសួរថាគេបើកពីណាទៅណាមានកលៃណាចុះឡើងពីណាទៅណាបានជាទៅទម្លាក់នៅស្រុកខ្មែរកើតស្រុកខ្មែរអត់មានដីទេអត់មានដីចុះអា B52 ទេតាមមើលហ្នឹងគេឡើងពីកោះគូមិនណាទេនេះពីឡើងទៅពីអាមេរិកនេះឯងហើយគេឡើងទៅពីនឹងឯងពីព្រោះឯណោះមានកលៃចុះឯណាព្រោះនឹងត្រូវវាលធំណាស់ B52 នោះអញ្ចឹងគេឡើងពីនេះទៅទៅម្ដងទៅឡើងពីអាមេរិកទៅតើនេះតាមអ្នកបើករឿងនោះប្រាប់ហើយធម្មតាអា B52 វាអត់ទម្លាក់ដូចអាកប៉ាល់តូចតូចវាហងេចុះងេឡើងឆ្វែលចុះស្វែលឡើងទម្លាក់ក្តឹងក្តឹងទេវាអត់ទេវាទន្លងទៅវាតម្រង់វាសរេពេលនេះស្រេចវាសរេឲ្យចំទិសដៅវាស្រេចដល់ពេលវាវាយដល់ពេលវាវាយដល់ពេលវាវាយវាអត់វាយឲ្យចំមនុស្សទេវាអត់វាយឲ្យចំមនុស្សទេវាមើលឲ្យឆ្ងាយពីមនុស្សបានវាវាយបានមកចាប់ដើមទលាក់វាហោះពីណាមកវាតម្រង់ពីលេខណាថាតម្រង់ពីលេខនេះវាហោះត្រង់មកឌឹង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 រយទៅតែម្ដងទៅវាអត់មានឆ្វែលកាច់កែវឲ្យបានទលាក់ទេដោយអាចតូចតូចទេវាហោះត្រង់ទៅវាចេះតែចុចក្របទៅទឹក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 ទៅដូច្នេះដល់ពេលវាទលាក់វាទលាក់ឲ្យផុតមនុស្សវាវៀងអត់ឲ្យអត់ឲ្យត្រូវមនុស្សទេអញ្ចឹងវាមើលវាត្រូវឲ្យចង្ងាយប្រមាណគីឡូថា3គីឡូឬក៏5មិចហ្នឹងឯណាបើខ្ញុំឧទាហរណ៍ចុះវាអត់ឲ្យត្រូវខ្សែដែលមនុស្សនៅទេនេះខ្សែមនុស្សនៅនេះខ្សែមនុស្សនៅវាអត់ឲ្យត្រូវទេវាទម្លាក់ឲ្យផុតហើយវាត្រូវត្រង់រហូតចឹងទៅវាត្រូវត្រង់រហូតចឹងទៅពីដើមដល់ចប់ទៅហើយបានទៅណាទីទៅដូចទម្លាក់នៅស្រុកខ្មែរក៏ដូចដែរតែស្រុកខ្មែរក៏ដោយដែរវាឡើងវាមកខាងទឹងទៅមកខាងទៅវាចុះឯងវត្តឆ្វែលអីញ៉ៃញ៉ៃទេតែតណាបើទៅតណាហើយវាអត់ឈប់ទេប៉ះព្រៃប៉ះអីក៏ទៅដែរទៅហើយគឺមិនខ្វល់រឿងព្រៃអីធ្លាក់ទៅអស់ទៅទៅហើយទៅបាត់ដែរដូច្នេះអបេនេះវាទម្លាក់វៀងមនុស្សលៀងមនុស្សវាចាប់ពីចំណុចនេះត្រង់រហូតត្រង់រហូតអញ្ចឹងហើយបានមានចំនួនក្រោយមកមានចំនួនដែលថាយួនគេចង់យកតាមផែនគូផែនទីថ្មីតាមផែនទី UTM ដែលមានឆ្លោះគ្នាមួយសាមណ្ណានោះថាយួនគេចង់បានអញ្ចឹងគឺគេចង់បានយកតាមគំនូសផែនទី UTM អា UTM នេះមិនមែនផែនដីណាប៉ាតផែនទីគេច្បាំងដែរដូច្នេះនៅពេលដែលគេចង់បានតាមគំនូស UTM គឺគេយកខ្សែដែលអាមេរិកទម្លាក់អាខ្សែដែលអាមេរិកទម្លាក់ត្រង់ណាគេថាហ្នឹងផែនដីខ្មែរអីព្រំដែនខ្មែរអញ្ចឹងគេយកបានយកមកប៉ុណ្ណេះទៀតឃើញទេយូនគេប៉ាកែណា
គេយកបានវាត្រឹមនេះមកនេះទៀតយ៉ាងធូតាមកំណត់គេដោយប្រើតំបន់សផងអីផងហើយត្រូវលោកប្រុសនោះផងថាឲ្យតាយូនគេចង់បានប៉ុណ្ណាគេចង់គេយកអញ្ចឹងទៅអានឹងលោកព្រំដែនខាងលើក្តារណានេះហើយដែលជារឿងឆ្លោះគ្នារឿងថាផែនទី UTM ហ្នឹងគឺដោយសារអីដោយសារយូនគេកំណត់យកខ្សែដែលអាមេរិកទម្លាក់ហ្នឹងជាព្រំដែនគេថានេះជាព្រំដែនតាមពិត UTM គេអត់ខ្វល់រឿងព្រំដែនទេគេអត់ខ្វល់រឿងព្រំដែននៅឯណាទេគេគិតមិនទប់ស្កាត់កុំឲ្យវាប៉ះមនុស្សកុំឲ្យវាប៉ះមនុស្សទេគេអត់ខ្វល់ពីរឿងព្រំដែនទេគេមើលតែមនុស្សនៅត្រង់ណាគេអត់ទម្លាក់ត្រង់ហ្នឹងទេគេគេចឲ្យផុតហើយដែលយូនគេបន្លំថាគេយកផែនទី UTM គឺគេសមត្ថដែលអាមេរិកទម្លាក់គ្រប់បែកចេញពីលេខប្រមាណដល់លេខប្រមាណគេយកខ្សែហ្នឹងជាបន្ទាត់ព្រំដែនគេចំណេញទៀតនឹងបានគេហៅថាគេមករំដោះអាហ្នឹងល្អណាស់នេះមិនចឹងហ៎ដូច្នេះដែលហៅថា UTM គឺជាផែនទីសម្រាប់ធ្វើសង្គ្រាមទេមិនមែនជាផែនទីផែនដីទេផែនទីផែនដីនោះផ្ទៃប្រទេសនោះគឺបោនផែនទីបោនដែលគេដាក់ខ្នាត1លើ100,000ដាក់លេខ1តាមពិតមិនត្រូវហៅថា1លើ100,000ទេគេសរសេរចេះណាគេសរសេរចេះណាគេសរសេរភាគដែរពភាគដែរ1ភាគ1,000គេសរសេរយ៉ាងគេថាភាគ1ភាគ1,000ដូចយើងថា1ភាគ3អីចឹងណាដូចយើងថា1ភាគ3អីចឹងណាយើងហៅ1ភាគ3លេខពភាគតើមិនមែន1លើ1,000ទេ1ភាគ1,000មួយភាគ1,000ហ្នឹងបានសេចក្តីថាមកចុងប៊ិចមកចុងប៊ិចនេះគឺ100ម៉ែត្រមកចុងប៊ិចលើផែនទីគឺស្មើនឹង100ម៉ែត្រលើផែនដីហ្នឹងហើយដូច្នេះយូនមានចិត្តឆ្លៀនពៀនទាំងស្រុងកុំថារំដោះហ្នឹងហើយប្រាប់សមមិត្តផងហើយនឹងឯកឧត្តមមីឯកឧត្តមថោងកញ្ចេះមីកញ្ចេះថោងកុំមកប្រើយួនមករំដោះអីចុះយួនវាគេថារំដោះតាំងពីព្រៃនគរហើយតើយួនគេថាមករំដោះតាំងពីវ័យលន់នល់ឆ្នាំ70នោះហើយតើអត់ដឹងខ្លះទេឡាបើថាក្មេងទៅមិនថាទេថាក្មេងទៅមិនថាទេដល់មនុស្សចាស់អត់ដឹងរំដោះអត់ដឹងអីចេះដូចពិបាកដែរក្មេងបបាក់ដែរដូច្នេះសូមយល់ប្រណឹងណាក្មួយណាយល់ត្រង់ថាផែនទី UTM មិនមែនជាផែនទីផែនដីវាស់ផែនដីទេគឺសម្រាប់កប៉ាល់ហោះសម្រាប់ធ្វើសង្គ្រាមឧទាហរណ៍ថាខ្មាំងនៅចំណុចនេះនៅចំណុចនេះហើយមកខាងទៀតនោះនៅចំណុចនេះនៅចំណុចនេះអញ្ចឹងគេមើលពីនេះតនេះគេមើលតនេះវាប្រមាណគីឡូវាដើរខ្សែកែងយប្រមាណគីឡូគេសរេកណុងនឹងដាក់ទឹកប៉ុណ្ណឹងគីឡូទៅកណុងនោះវាសរេបានលឹកទៅឡើងចិត្តឆ្ងាយសញ្ញាឲ្យខ្ពស់សញ្ញាឲ្យទាបអានោះសម្រាប់ចិត្តឆ្ងាយឆ្វេងស្ដាំអាឆ្វេងស្ដាំមកជុំបានប្រមាណម៉ែត្រអញ្ចឹងទៅដាក់តាមនឹងទៅមិនចេះខុសអីគាត់យើងវាយស្មានទៅអត់ចេះត្រូវម្នាក់នេះវាយម្នាក់ឡើងមើលដើមដូងអូ25ម៉ែត្រមុខអូ25ម៉ែត្រក្រោយងាយត្រូវអ่ะបើមានផែនទីនេះវាយអត់ខុសទេព្រោះយើងដឹងថាយើងនៅត្រង់ណាគេនៅត្រង់ណាពីនេះមកនេះប្រមាណគីឡូអញ្ចឹងសរេម៉ែត្រដល់នឹងទៅនៅក្នុងគីឡូនៅក្នុងកម្លាំងនោះមានម៉ែត្រតើមានម៉ែត្រវាតើដាក់ផាំងទៅសឹងមកចូលកណ្ដុងផាំងទៅចូលក្នុងគ្នានេះដែលខ្ញុំនៅកន្លែងនេះខ្ញុំកាន់តែបញ្ជាក់ឲ្យបងប្អូនកូនក្មួយបានដឹងថាលេខ14គឺ U គឺកប៉ាល់ហោះគេប្រើផែនទី UTM ផែនទី UTM នេះវាច្បាស់ណាស់ខ្ញុំតែឃើញនៅក្រមភូមិភាសាហើយតំបោកព្រៃឈើបលាយទឹកអីនៅទាំងអស់មើលឃើញច្បាស់ចេះទាំងអស់ក្លុកក៏ឃើញដែរគេគូដែរគេថតបានគេគូដែរខ្ញុំឃើញជាក់ស្ដែងហើយហើយខ្ញុំក៏ស្លាប់ប្រើទៀតស្លាប់មើលគេប្រើរបៀបគេប្រើទៀតហើយតើមើលដល់ផែនទីនៅអមនោះទៀតនៅពេញនោះទៀតវាច្បាស់ណាស់ផែនទី UTM នេះអត់ប្របាក
ណាមកកុហកទេគេសម្រាប់ច្បាំងនោះគេលើ15 15ពីឆ្នាំ1963 1964អង្គការសហប្រជាជាតិបានសម្រេចយកកម្ពុជាជាសមាជិកដោយចាប់គិតតាំងពីឆ្នាំ1955រៀងមកសម្តេចឆៃនោះដាក់ផែនទីដាក់ពាក្យចូលសមាជិកនឹងឆ្នាំ55ដាក់រៀបរួចដាក់ពាក្យចូលសមាជិកអង្គការសហប្រជាជាតិហើយអង្គការសហប្រជាជាតិគេតម្រូវឲ្យធ្វើរបស់3យ៉ាងអានេះខ្ញុំបានសរសេរទេបើណាគួយៗអាចយកពាក្យខ្ញុំនិយាយហ្នឹងទៅអង្គការសហប្រជាជាតិតម្រូវឲ្យសីអនុធ្វើរបស់3យ៉ាងមុននឹងគេទទួលយកជាសមាជិកអង្គការសហប្រជាជាតិនេះដូចអ្នកចូលបកអញ្ចឹងខ្ញុំមិនដឹងដែរខ្ញុំតែចូលបកមិនគេកំណត់យកអីខ្លះទេបើខ្ញុំលឺថាគេយកគេបង់ប្រាក់គំនឹងគេធ្វើបានធ្វើអីណាបើធ្វើឲ្យគេគ្រប់បានគេយកហើយអង្គការសហប្រជាជាតិដូចគ្នាអង្គការនោះតម្រូវឲ្យសីអនុធ្វើរឿង3យ៉ាងទី1គឺស្ថិតិប្រជាជនមានប្រមាណអ្នកនៅពេលដែលដាក់ពាក្យហ្នឹងណាមានប្រមាណអ្នកនេះទី1ទី2ឲ្យសរសេររដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញរឿងស្ថិតិប្រជាជនមិនពិបាកទេអង្គការនោះដាក់7លានអ្នកអង្គការនោះហ្នឹងណាដាក់7លានអ្នកហើយរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញសម័យនោះសីអនុក៏មិនពិបាកដែរមិនបានមិនពិបាកព្រោះបារាំងដែលប្រើទងនេះប្រើទងប្រាសាទកបូល300ថ្ងៃនេះបារាំងបានធ្វើឲ្យគូឲ្យសរសេរឲ្យរដ្ឋធម្មនុញ្ញឲ្យសីអនុតាំងពីឆ្នាំ1947អញ្ចឹងរដ្ឋធម្មនុញ្ញអត់ពិបាកទេគេធ្វើ10ឆ្នាំណាស្ថិតិប្រជាជនរដ្ឋធម្មនុញ្ញហើយមួយទៀតគឺផែនទីប្រទេសកម្ពុជាផែនទីប្រទេសចំពោះស្ថិតិប្រជាជនមិនពិបាកទេដាក់តែប្រមាណក៏គេបានមួយរឿបដាក់កន្លោះដាក់7លាននេះហើយរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញអត់ពិបាកទេព្រោះបារាំងសរសេរឲ្យតាំងពី47ខ្មែរមិនដែលបានសរសេររដ្ឋធម្មនុញ្ញខ្លួនឯងទេទើបលើកនេះឯងកំពុងធ្វើនេះឯងនេះជាលើកទី1ដែលកំពុងធ្វើនេះមិនមែនអាកៅបីទេអិនស្ទេវ៉តពេញចិត្តទេសិនចៅគឺបារាំងសរសេរឲ្យទេទាំងទួងទាំងអីនឹងតាំងពី47មកមុននឹងបារាំងចេញទៅនោះគេត្រៀមចេញនោះគេធ្វើទុកឲ្យចុះទី3ស្អីទី3ផែនទីគេចង់ដឹងផែនទីប្រទេសកម្ពុជានៅវាទីពីណាដល់ទៅណាអញ្ចឹងហើយបានជាបារាំងចេញទៅតាំងពី55សម្តេចសីហនុដាក់ពាក្យសុំចូលសមាជិកអង្គការសហប្រជាជាតិស្ថិតិប្រជាជនអត់បញ្ហាច្បាប់រដ្ឋធម្មនុញ្ញអត់បញ្ហាវាបញ្ហារឿងផែនទីរោគូមិនកើតរោធ្វើមិនកើតមិនដឹងយកអីមកពឹងពីព្រោះយូរខាងជើងយូរខាងត្បូងវាច្បាំងគ្នាអត់ឈប់អញ្ចឹងរហូតចាំតាំងពី55ដល់62បានយកទៅដាក់ព្រោះគេឲ្យធ្វើ10ឆ្នាំដាក់55ត្រូវអស់សុពលភាពនៅឆ្នាំ65អញ្ចឹងនៅចាំតាំងពី55ដោយសារតែយូរជើងត្បូងបាំងគ្នាទៅច្បាំងទៅវាមិនចេះចប់ដល់មិនចេះចប់អត់មានផែនទីយកទៅដាក់អត់មានផែនទីយុទ្ធសាស្ត្រអបរាំងក៏អត់លុបហើយយូនក៏ច្បាំងគ្នាក៏មិនចេះចប់អញ្ចឹងចេះតែចាំរហូតដល់ឆ្នាំ62បានយុទ្ធសាស្ត្រប្រវិជិតអស់ហើយ65អស់ហើយ62យុទ្ធសាស្ត្រដល់63ទៅ69បានអង្គការសហប្រជាជាតិសម្រេចឲ្យយកគឺយកផែនទីរដ្ឋបាលនេះឯងទៅដាក់យកផែនទីរដ្ឋបាលដែលថា181,000អីហ្នឹងយុទ្ធសាស្ត្រពីបងមានអីប្រាំងកេងទៅមិនលុបហើយយូនច្បាំងគ្នាអត់ឈប់អញ្ចឹងវាអត់មានឱកាសនឹងគូផែនទីឃើញទេណងកម្ពុជាស្លាប់រស់ដោយសារប្រាំង
ចឹងយើងគិតតស៊ូមតិជាមួយនឹងអ្នកណាចឹងរកឃើញឲ្យយើងយកកលឹះឃើញដល់63ចន្លោះ63 69បានសម្រេចសម្ដេចសេនុសម្រេចយោផែនទីគឺផែនទីរដ្ឋបាលបារាំងនឹងហើយអានោះយើងគំគំបើថាបសេនកើតវិញដាក់អាចារ្យនឹងសម្ងងនឹងហើយអញ្ចឹងក៏សំដែរហើយខ្ញុំឆ្ងល់ដែរស្គាល់ចាស់ចាស់ជំនាន់នោះល្មិចហើយសេនុក៏មកជំនាន់នោះក្មេងទេជាងគេនោះហើយមានតាសឿនសានៅមានសណ្ដាច់ជូនណាតខ្វះអីចាស់ចាស់សន្តិគាត់ប៉ែននុតអីអីប៉ុន្តែប្រហែលជានិយាយមិនកើតក៏មិនដឹងអត់ដូចជាខ្លាចអំណាចអ្នកមានបុណ្យក៏មិនដឹងឲ្យតែមានបុណ្យផមក៏អូបក៏មិនដឹងបានជាយើងគ្រោះថ្នាក់ដល់ថ្នាក់នឹងណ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 ឹងរំពេចណឹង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 យើងរស់ហេតុរស់ផលឃើញយើងដោះស្រាយបានហើយវាអត់មានថាមិនបានទេប៉ារ៉ាំងក៏គេមិនថាអីទេExactly លោកអ៊ំ1អូខេឥឡូវយើងដល់តាណាមិញដល់14ហើយណាដល់15ពីឆ្នាំ1963ដល់ដល់ពីឆ្នាំ1963ដល់ឆ្នាំ1969អង្គការសហប្រជាជាតិបានសម្រេចយកកម្ពុជាចូលជាសមាជិកដោយចាប់គិតតាំងពីឆ្នាំ1955មកណាអញ្ចឹងយើងកម្ពុជាដែលមានកៅអីនៅអង្គការសហប្រជាជាតិទាំងត្រដាប់ត្រដួសនោះគឺពីឆ្នាំ1955អូខេ16សម្ដេចនរោត្តមសីហនុបង្កើតរាជរដ្ឋាភិបាលសង្គមរាស្ត្រនិយមឆ្នាំ55ហ្នឹងណាឆ្នាំ1955សម្ដេចនរោត្តមសីហនុបង្កើតរាជរដ្ឋាភិបាលសង្គមរាស្ត្រនិយមដែលមានចិនយួននៅក្នុងសភាយើងគិតមើលមានខ្មែរណាមានចំណេះដល់ឋានៈនឹងដល់ឋានៈចូលទៅធ្វើសភាខ្មែរនៅក្រមនឹងបារាំងតាំងពី1000យើងគិតថា1863ដល់ឆ្នាំ1953 90ឆ្នាំ90ឆ្នាំនេះខ្មែរអត់បានរៀនទេរួលបារាំងរួលដេញបារាំងរួលរត់ភៀសខ្លួនពីភូមិមួយទៅភូមិមួយពីព្រៃអីហ្នឹង90ឆ្នាំខ្មែរអត់បានរៀនទេមានតែអ្នកបួសប៉ុណ្ណោះដែលបានទៅរៀននៅវត្តរហូតដល់បារាំងស្អប់ថាពួកអកសែងធំស៊ីបាយផ្ទះគេហើយគេឲ្យលុយទៀតអញ្ចឹងដល់ឆ្នាំ55សម្ដេចសានុបង្កើតរាជរដ្ឋាភិបាលសង្គមរាស្ត្រនិយមបានខ្មែរឯណាដែលចេះធ្វើរដ្ឋភិបដែលមានចំណេះរហូតដល់ធ្វើរដ្ឋភិបអត់បើមានក៏មានតិចតួចតែគ្នាកើតអីកើតហ្នឹងណាទៅដឹងអ្នកក្បែរកើតហ្នឹងយើងមានដែរយើងមានរូបសភាពីជំនាន់ហ្នឹងដែរបើខ្ញុំបានលើកបង្ហាញទេខ្ញុំគួរសុចដាក់ផងក៏បានបើមានអ្នកណាមួយគេដាក់លេខអីស្រួលណាដែលអសសហ្នឹងអសសនេះហើយបញ្ហាយើងគិតមើលមានខ្មែរណាចូលទៅធ្វើមន្ត្រីរដ្ឋសភាកាលឆ្នាំ1955វាអត់មានអ្នកចេះនោះណាចេះតែលោកនោះចេះតែលោកទេតែបានទៅបុះហើយទៅដោយតាសខូននេះបុះពីជំនាន់នឹងហើយហើយដោយតាណាតានៃទៀតដូចប៉ាំងខាត់ໄວ້សិតទៅអ្នកភ្លក់រសជាតិបារាំងទាំងពីនឹងមកបុះតាំងពីនឹងមកហើយមានអ្នកណាក៏យកអ្នកបុះទៅធ្វើសភានោះលោកអត់ទេបំពុងបុះទៀតស្រេចឲ្យអត់យកទៀតហ្នឹងឯងអត់ហ្នឹងឯងវាអត់មានវាអត់មានអ្នកចេះណានដែលមានសមត្ថភាពទៅធ្វើរដ្ឋសភានោះវាអត់មានតាខ្ញុំអត់ចេះទេអ៊ំខ្ញុំបងគេបំផុតអត់ចេះទេអត់ចេះអសរទេអានេះយើងនិយាយពីអាយុបច្ចុប្បន្ននឹងតាសៀងខ្ញុំអត់ចេះទេ
ហើយគាត់បានកូនទី1មកកូនទី1ហ្នឹងអត់ចេះទេបានកូនទី2មកអត់ចេះទៀតបានកូនទី3មកអត់ចេះទៀតអត់ចេះអសទេបានកូនទី4គឺឪពុកខ្ញុំនេះក៏ចេះចេះអសប៉ុន្តែគាត់មិនបានទៅធ្វើអីកើតគាត់មិនបានទៅរៀនសាលាអីណាគាត់បុហ្នឹងតែយ៉ាងយ៉ាងអត់មានទេអត់មានខ្មែរណាមានសមត្ថភាពចូលទៅធ្វើរដ្ឋាភិបាលទេអញ្ចឹងហើយបានជាពួកចិនពួកអីនៅក្នុងរដ្ឋាភិបាលនេះគេថាម៉េចម្ដងទៀត16សម្ដេចនរោត្តមសីហនុម្ដងទៀតឆ្នាំ1955សម្ដេចនរោត្តមសីហនុបង្កើតរាជរដ្ឋាភិបាលសង្គមរាស្ត្រនិយមឬសូបោះឆ្នោតបោះអីចឹងណាប៉ុន្តែឥឡូវយើងកុំនិយាយច្រើនរដ្ឋាភិបាលសម្ដេចសីហនុនោះឈ្មោះសង្គមរាស្ត្រនិយមគណៈបកហ្នឹងណាគណៈបកព្រះអង្គនោះឈ្មោះសង្គមរាស្ត្រនិយមហើយសង្គមរាស្ត្រនិយមនោះវាជាប់ឆ្នោតអញ្ចឹងគេហៅថារដ្ឋរាជរដ្ឋាភិបាលសង្គមរាស្ត្រនិយមទៅសង្គមរាស្ត្រនិយមនោះគឺឈ្មោះគណៈបកសីហនុដែលឈ្នះឆ្នោតឯងគាត់តែមិនឈ្នះស្ដេចឲ្យរឿងឲ្យចាញ់បន្តគេដាក់ម៉ងម៉ាំងទៅបានចាញ់16ឆ្នាំ1955សម្ដេចនរោត្តមសីហនុបង្កើតរាជរដ្ឋាភិបាលសង្គមរាស្ត្រនិយមដែលមានចិនយួននៅក្នុងរដ្ឋសភាខណ្ឌក្រិនតប្រកាសសពលភាពរដ្ឋសភាទាំងដូច20នាក់ឯងបានរាប់មើល20នាក់កាលនោះខ្ទង់20ប៉ុណ្ណឹងឯងខ្ទង់មកអូពេញចិត្តណាស់ហ៎អូមើលនោះពេញចិត្តណាស់នេះយើងរកឲ្យឃើញការពិតអញ្ចឹងអញ្ចឹងដែលបុរាថាលងងុំក៏ទេមានណាបានរៀនហើយពី53មករវល់16ធ្វើភូមិធ្វើមកកអីនោះមានពេលណារៀនដល់ឆ្នាំ70មក5ដប់ឆ្នាំនោះមានអីរៀនមានណារៀនបានធ្វើសភាអីនោះព្រាមនោះ5ដប់ឆ្នាំនឹងនោះនៅអត់ទេអញ្ចឹងនៅពេលដែលចិនយួននៅក្នុងសភាខណ្ឌគេថាម៉េចគេថាកុំឆ្លោះនឹងស្រីកុំក្តីនឹងចិនក្រៅគេថាច្បាច់កោចិនលៀនអណ្ដាតខ្មែរមួយទៀតថាដេញចិនដេញខ្មែរខ្មែរដេញខ្មោចចេញមកវាជាប់ទំនៀមពាក្យទំនៀមរួចបាត់ទៅហើយគេថាអង្គុយលើសភាមិនទាន់ក្តៅគូតផងណែកុំឆ្លោះនឹងកុំឆ្លោះនឹងស្រីកុំក្តីនឹងចិនចិនដេញខ្មែរអឺច្បាច់កោចិនលៀនអណ្ដាតខ្មែរចិនដេញខ្មែរខ្មែរដេញខ្មោចអញ្ចឹងយើងមើលចិនយួនសម័យនោះយ៉ាងម៉េចចិនយួនសម័យនោះវាយ៉ាងម៉េចវាមានចិននៅក្នុងសភាវាមានយួននៅក្នុងសភាដូច្នេះវាជាការងាយណាស់ក្នុងការទាញយួនដែលមកតាមព្រំដែននោះងាយណាស់ក្នុងការទាញយួនពីកាតូលិកទៅមិនលមមទៅដល់បាត់ដំបងទៅលក់បបោឈាមជ្រូកនៅបាត់ដំបងនោះតាមតលេនៅលើពីមាត់តលេទៅមាត់ច្រាំងពីមាត់ច្រាំងទៅលើដំបូលផ្ទះវាជាការងាយពីព្រោះយួននៅក្នុងសភាគេនេះសាហាវណាស់គេមានបណ្ដាញរបស់គេគេជួយទាញមកយួននៅក្នុងសភាវាកើតទៅជាកុំឆ្លោះនឹងស្រីកុំក្តីនឹងចិនច្របាច់កចិនលៀនអណ្ដាតខ្មែរចិនដេញខ្មែរខ្មែរដេញខ្មោចជាទូទៅចិនកាន់កិច្ចការរដ្ឋបាលដូចជាកិច្ចការសាលារៀនកិច្ចការភូមិកិច្ចការអីមេភូមិមេអីហ្នឹងគាត់សឹងថាខ្មែរទាំងអស់បើអត់ចេះអត់មានណាចេះខ្មែរហ្នឹងយកចិនទៅមួយភូមិទៀតអានេះខៅកិច្ចការរដ្ឋបាលកិច្ចការរដ្ឋបាលហើយយូនក៏ចេះតែចូលមកបន្តយូនកាន់សេដ្ឋកិច្ចត្រីនៅតាមស្ទឹងនៅតាមទន្លេកំពង់ភ្លុកកំពង់ឃ្លាំងដែលថាត្រីប្រហុកកំពង់ឃ្លាំងវាឆ្ងាញ់ណាស់ពីដើមនោះប្រហុកយួនហ្នឹងខ្ញុំទិញដែរមួយឆ្នាំខ្ញុំដឹកឈើនឹងឯសាលារៀនទៀតសាលារៀនគ្រប់កន្លែងសិតតែចិនកាន់ការសណ្ដេចសែនុបញ្ជូននិស្សិតឲ្យទៅរៀនបស្រុកបរាំងមកវិញគ
ូនកំមុំនៅលើឡានស្រេចចឹងនិស្សិតជិះឡានណាគឺកាត់កូនភាសាគេនឹងស្រេចមានពិបាកអីទៀតអញ្ចឹងបញ្ញវន្តនោះធ្វើអីកូនភាសាកាត់កូនភាសាគេបាត់អើក្មេងធ្វើអីក៏មើលអត់ឃើញព្រោះឯងកូនភាសាគេគេទិញបានអស់លីងតាំងពីសាលារៀនតាំងពីសរយោដីតាំងពីចៅក្រមតាំងពីអីខ្មែរមិនចេះច្បាប់ឯណាឡើងក្តីដឹងថាចាញ់ទៅចាំថាចាញ់ទៅគ្មានទេថ្ងៃស្មើនោះបើចេះមានប្រាក់ទៅសុខប្រពន្ធគេអានឹងគេលោកបានស្មើខ្លះនេះឃើញទេយកគេសកាត់កខ្មែរទាំងប្រឹងបើកសហកយើងបើកសហកយើងនឹងបើកធ្វើអីបើកទិញស្រូវអានេះគណិតសៃអនុប៉ុន្តែគណិតសៃអនុបបានណាពួកខ្ញុំធ្វើប្រធានសហកហៅសហកយើងហើយខ្ញុំនឹងគូគិតលេខជួយគិតលេខជួយឲ្យតាមនឹងដែរសហកយើងនឹងបើកបំណងធំធ្វើអីទិញស្រូវទិញស្រូវពីខ្មែរមកដាក់ក្នុងសហគមន៍យើងឧទាហរណ៍ថាចិនគេទិញ1គីឡូ5រៀលនឹងហើយឧទាហរណ៍ថាចិនគេត្រឹមទិញ1គីឡូ5រៀលសហគមន៍យើងនេះពួកខ្ញុំនេះគេបើកប្រាក់មកឲ្យទិញ1គីឡូ6រៀលអញ្ចឹងដឹងថាចិនទិញ1គីឡូដឹងថាចិនទិញ1គីឡូ5រៀលសហគមន៍យើងទិញ1គីឡូ6រៀលអ្នកស្រុកយកស្រូវមកលក់ឲ្យយើងយើងដាក់នឹងសហគមន៍យើងទៅទិញដាក់មិនទាំងបានពេញផងណែកុំឆ្លោះនឹងស្រីកុំក្តែងចិនកុំក្តែងជាមួយចិនចិនទិញ5រៀលយើងទិញ6រៀលទិញមកដាក់មិនបានកន្លះជ្រុកផងចិនគេទិញ7ចិនគេទិញ7អីអស់ប្រាក់បាត់អត់មានប្រាក់ទៀតអត់មានប្រាក់ដេញទៅទិញអា8អត់ដល់អត់ទៅតាណាដួលអាថាក៏យើងនឹងក្រាំងដួលក្រឹបអស់នោះហៅសាក៏យើងខ្ញុំអើយចេះបោកដេញចេះអីដោយសារតែជួយពុកហ្នឹងឯងពុកធ្វើប្រធានហ្នឹងឯងធ្វើប្រធានថាក៏ឲ្យទិញអីខ្ទឹមអាមេរិកឲ្យមកធ្វើលក់ដូចយើងថាចាប់ហួយណាលក់មិនបានប្រមាណលោកតើគូសកាត់សង្គ្រាមទៅអស់លីងទៅមិនដឹងទៅណាអស់មានបានទៅកើតជាប្រយោជន៍អីអត់លំក្រៀងក្រាំងអស់លីងណាអឺទី5 15ឃើញណា16សម្ដេចនរោត្តមសីហនុបង្កើតរាជរដ្ឋាភិបាលសង្គមរាជនិយមមានចិនយួននៅក្នុងរដ្ឋសភាកុំឆ្លោះនឹងស្រីកុំក្តីនឹងចិនច្របាច់កចិនលៀនអណ្ដាតខ្មែរចិនដេញខ្មែរខ្មែរដេញខ្មោចខ្មែរទ្រុះព្រៃបានចិនដេញយកអស់ដេញយកអស់ដេញយកអស់ខ្មែរដេញតែខ្មោចដេញតែខ្មោចយួនចូលបន្តមកកាន់សេដ្ឋកិច្ចត្រីពីកើតដល់លេចខាប់ទឹកកំពង់ភ្លុកកំពង់ឃ្លៀងឯនេះនៅខាប់ទឹកតាំងពីនឹងមកមុន70មកសម្ដេចនរោត្តមសីហនុព្យាយាមដេញឲ្យយួនចេញទៅវិញដែរតែយួនអត់ព្រមដេញដែរព្យាយាមដេញដែរប៉ុន្តែអត់ព្រម17សម្ដេចនរោត្តមសីហនុចូលក្រាបថ្វាយបង្គំគាល់ទូលសុំសម្ដេចព្រះសង្ឃរាជជួនណាតថាធ្វើសង្គ្រាមដេញយួនខាន់តែសម្ដេចព្រះសង្ឃរាជជួនណាតថាសង្គ្រាមនេះធ្វើឲ្យមនុស្សស្លាប់អស់ច្រើនណាស់ចាំអាត្មាស្លាប់សិនខ្មែរអត់លួចសោកនឹងខ្មែរលួចសោកសម្ដេចជួនណាតថាសង្គ្រាមនេះធ្វើទៅមនុស្សស្លាប់ច្រើនណាស់បើចង់ធ្វើចាំអាត្មាស្លាប់សិនកាន់ហើយសម្ដេចនរោត្តមសីហនុងាកមកខ្សឹបប្រាប់លោកលន់ណុលឲ្យដូរបន្ទាត់នយោបាយថ្មីកាន់គឺឲ្យធ្វើរដ្ឋាភិបាលស្រោចស្រង់ជាតិព្រោះប្រទេសជាតិខ្មែរយើងលិច
ស្រឹមហើយម្ដងទៀតព្រោះប្រទេសជាតិខ្មែរយើងកាន់តែលិចស្រឹមហើយទឹកដល់ច្មោះហើយកាលនោះគេប្រើពាក្យអាថតកុនក៏អស់ប្រាក់តាសឹងសាឡើងរត់ទៅស្នុកប្រាំងដោយសារអស់ប្រាក់ដោយសារតែរឿងថតកុននឹងថតអាចថតទៅតែអស់ប្រាក់ឲ្យប្រាក់ទៅមន្ត្រីធ្វើស្ពានមន្ត្រីទឹកបើកបារបើអីនោះអស់សម្ដេចសីនុបនឹងធ្វើម៉េចជិះកប៉ាល់ហោះបោះកណាត់ឲ្យបោះកណាត់អស់អាកណាត់នឹងបោះទៅទៀតទៅណាវាទៅណាវាខ្មែរមិនចេះត្រូវទៅណាវាខ្ទេចម្ដងទៀត18អូនេ12សម្ដេចនរោត្តមសីហនុចូលក្រាបថ្វាយបង្គំកុលទូលសុំសម្ដេចព្រះសង្ឃរាជជួនណាតធ្វើសង្គ្រាមដេញយួនខាន់តែសម្ដេចព្រះសង្ឃរាជជួនណាតថាសង្គ្រាមនេះធ្វើឲ្យមនុស្សស្លាប់អស់ច្រើនណាស់ថាចាំអាត្មាស្លាប់សិនហើយសម្ដេចនរោត្តមសីហនុងាកមកប្រាប់លោកលន់ណុលឲ្យដូរបន្ទាត់នយោបាយខណ្ឌគឺឲ្យធ្វើរដ្ឋាភិបាលស្រោចស្រង់ជាតិព្រោះប្រទេសជាតិខ្មែរយើងកាន់តែលិចស្រឹមហើយអញ្ចឹងប្រើពាក្យថាស្រោចស្រង់18ថ្ងៃមួយថ្ងៃមួយសម្ដេចនរោត្តមសីហនុរៀបចំចេញទៅប្រទេសក្រៅដោយមាននាមឺនសពមុខមន្ត្រីដឹងឮហែហោមក្រេវក្រាក់ខណ្ឌពី3ថ្ងៃក្រោយមកព្រះអង្គយាងចូលវាំងវិញស្ងាត់ស្ងាត់មិនអោយអ្នកណាដឹងទេអង្កលទៅអោយដឹងមានគេហែហោមអីចេះទៅឡើងនឹងទីណាទេប៉ុន្តែអោយគេដឹងពី3ថ្ងៃក្រោយមកបកមកចូលវាំងវិញប៉ុន្តែអត់អោយណាដឹងណាមកវិញស្ងាត់ស្ងាត់អត់ណាដឹងទេ19ថ្ងៃ25កញ្ញា1969មានអ្នកបំរើយកចង្ហាន់ពីចង្ក្រានវាំងជាស្ងោស្បៃត្រីប្រមាទៅប្រគេនសម្ដេចព្រះសង្ឃរាជជួនណាតឆាន់ដែលព្រះអង្គចូលចិត្តជាងគេសម្ដេចជួនណាតចូលចិត្តសពតីចូលចិត្តឆាន់ស្ងោស្បៃត្រីប្រមាចូលចិត្តណាហេតុតាមពីអ្នកនៅវាំងអំឆេងផុនក៏ប្រាប់អ្នកនៅនឹងក៏ប្រាប់សម្រាប់ស្បៃត្រីប្រមាចូលចិត្តជាងគេដោយទទួលបង្គាប់ថាឲ្យអ្នកបំរើរូបនោះអង្គុយរង់ចាំរហូតដល់សម្ដេចព្រះសង្ឃរាជជួនណាតឆាន់ហើយប្រមូលវិច្ឆ័យខ្ចប់ទុកដាក់ចាក់ចោលក្នុងធុងសំរាមត្រឹមត្រូវកុំឲ្យឆ្កែឆ្មាស៊ីពលស្លាប់នាំបៃកាខណ្ឌបើចង់ដឹងរឿងនេះឲ្យសួរអ្នកម្នាងមរិចដែលល្បីថាបើខ្លួនយកសីហនុធ្វើប្តីមិនបានទេនឹងដើរជើងឡើងលើទៅដឹងច្បាស់ហើយបើចង់ដឹងរឿងនឹងសួរអ្នកម្នាងម្នេចហើយអ្នកម្នាងម្នេចនេះធ្លាប់មានចាស់ចាស់និយាយហោហែមកមានសេចក្តីបញ្ញាចិត្តថាបើយកសីហនុធ្វើប្តីមិនបានទេនឹងដើរជើងឡើងលើត្រង់នឹងហើយដែលមេដាសេនុក៏មិនចូលចិត្តសម្ដេចជួនណាតក៏អត់ចូលចិត្តបានជាឆ្លោះគ្នាលើសូត្របែកផ្ទះទៅនៅណាជាការមុនជាការម៉ាំងអីណាដោយសារតែរឿងនឹងព្រោះថាបើសីហនុមិនតាមទេនគរនឹងលលាយឥឡូវមិនខ្មែងឃើញមានផែនការឃើញគេស្នាប់ពីលើមុននេះ
ចង់ដឹងរឿងនឹងសួរអ្នកម្នាងណាស្ងាយឬសួរម៉ែស្ដេចម៉ែលេងរោបោកតង់ណាខ្លះបោកឬមិនបោកមើលខ្លួនអីទៅណាក្មួយណា20សម្ដេចព្រះសង្ឃរាជជួនណាតទ្រង់មានចង្កឹះពិសេសមួយគូខណ្ឌទ្រង់យកចង្កឹះទៅជ្រលក់ចានសម្លចង្កឹះពិសេសនោះឲ្យសញ្ញាថាមានជាតិពុលខណ្ឌព្រះអង្គទ្រង់ឆ្វេងយល់ឃើញគេបំពុលព្រះអង្គហើយព្រះអង្គដល់ពេលស្លាប់ហើយព្រះអង្គសុខចិត្តស្លាប់ដើម្បីកុំឲ្យទៅគេធ្វើសង្គ្រាមព្រោះព្រះអង្គអត់ដឹងទៅណាទេបើធ្វើទៅព្រះអង្គនៅជាមួយលន់នល់ក៏មិនសុខព្រះអង្គនៅទៅខាងសីអនុប្រិមាគីក៏មិនសុខជាងនិយាយចិត្តចុះទៅនៅខាងណាក៏អត់សុខព្រោះវាកូនចៅឯងយ៉ាងហើយគឺថាកម្មអាត្មាស្លាប់សិនដល់ជាលក់ចង្កឹះនឹងទៅអាចង្កឹះនៅឲ្យសញ្ញាពលមកដឹងមកដល់ដឹងមកអញដល់ពេលហ៎ដល់ពេលហ៎ដល់ពេលគេស្លាប់ហ៎តែអញសុខចិត្តស្លាប់សុខចិត្តស្លាប់កុំអោយទៅគេធ្វើសង្គ្រាម21គិតឲ្យព្រះអង្គទ្រង់ឆាន់ធម្មតាធម្មតាធ្វើហាក់មិនដឹងអ្នកអង្គុយនេះចាំអង្គុយមើលអញ្ចឹងទៅជួយព្រះអង្គឆាន់កន្លែងណាផ្សេងតាកន្លែងព្រះអង្គឆាន់នោះធ្វើដោយមិនដឹងមានអីចឹងដឹងថាមានជាតិពុលហើយបើតែបងធ្វើមិនដឹងចិត្តតែឆាន់ធម្មតាឆាន់ហើយត្រង់ចូលបន្ទប់ត្រង់ចូលបន្ទប់មិនចាក់សោបន្ទប់អត់ចាក់សោទេក្លុំជាពោត្រឹមត្រូវស្អាតបាតហើយត្រង់ឡើងសឹងលើព្រះសំនឹងសោអំសំណអឹណដងោនឹងសំនឹងបើកវងកញ្ចក់ក្រេបិទវងកញ្ចក់វិញលងលក់រហូតទៅសង្កលក់ទៅរហូតចឹងទៅបងសង្កបងក្លុំស្រួយស្រួលក្លុំរួយស្រួលអត់ចាក់សោទេបើកតិចតិចចាក់អញ្ចឹងតាមអ្នកនៅហ្នឹងដល់បើកសោហ្នឹងហើយក៏ឡើងសង់លើព្រះសំណឹងក្រេហ្នឹងបើកបងកញ្ចក់ថាក្រេសង់ហើយក៏លងលក់រហូតទៅលងលក់រហូតទៅខណ្ឌដោយគ្មានការឈឺចាប់ក្នុងទ្រូងដោយថ្លែងជីវិតាសានជីវិតាវិសានជីវិតាវោសានអានឲ្យលឿនថាជីវិតាវោសានជីវិតចុងក្រោយដោយថ្លែងជីវិតាវោសានក្នុងព្រះជីវៈប្រវត្តិព្រះអង្គនោះទេបើកមកកញ្ចក់នេះជាសម្ដីអ្នកកំពុងសោមនិងអតីតភិក្ខុមីយ៉ាំព្រះលេខាសម្ដេចសង្ឃរាជជួនណាតផ្ទាល់ខ្ញុំបានតំណែងរឿងនឹងច្រើននៅកំពុងសោមដឹងច្រើនដឹងច្រើនអំពីអ្នកធ្លាប់ធ្វើការនៅជាមួយសម្ដេចនៅវាំងនៅអីហ្នឹងណានៅហើយក្រោយមកអ៊ំចេញផងក៏ប្រាប់របៀបហ្នឹងប្រាប់រហូតដល់ថាសម្ដេចសេនុនេះជេរម្នាយសម្ដេចសង្ឃរាជជួនណាតជេរមរាយណាឯងមិនជេរធម្មតាណាក៏សង្កត់ពាក្យធ្ងន់ធ្ងរណាគេនេះជាសម្ដីអ្នកកំពុងសោមនិងអតីតភិក្ខុ
និងអតីតភិក្ខុមីយ៉ាំមីយ៉ាំព្រះលេខាសម្ដេចព្រះសង្ឃគរេជូណាតផ្ទាល់ថ្ងៃដែលអង្គជូណាតសង្កត់នោះព្រះភិក្ខុមីយ៉ាំជាអ្នកលេខាផ្ទាល់នៅទីនោះឯងនៅទីនោះឯងប៉ុន្តែខុសប្រាប់ខ្ញុំមិនដូចដែលគេសរសេរនៅក្នុងប្រវត្តិទេក្នុងប្រវត្តិសម្ដេចសង្ឃរាជជូណាតនោះក្នុងជីវិតតាវសាននោះគេថាសម្ដេចជូណាតនឹងចុកទ្រូងហៅពេទ្យមកពិនិត្យគាត់ថាអត់ពិតទេអត់ស្លាប់ដោយគេថានឹងទេគឺគេបំពុលទេអ្នកកំពុងសំក៏ថាបំពុលមិនយ៉ាំផ្ទាល់ក៏ថាបំពុលអំឆេងផុនក៏ហេហេប៉ហេប្រាប់បែបហ្នឹងដែរអញ្ចឹងខ្ញុំបានពាក្យ3ប្រភពដូចគ្នានេះមិនយ៉ាំខ្ញុំបានជួបនៅឆ្នាំ1996ដែលរឿងធ្វើនេះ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 ខ្ញុំនេះមិនយ៉ាំដែលមកនេះសឹកហើយយូរសឹកយូរហើយខ្ញុំដែលមកនេះសឹកហើយកើតក៏ប្រាប់ខ្ញុំតាមរបៀបនឹងដែរនេះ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 បើមើលចំណេះទៀតនេះក៏នៅពីក្រោយនេះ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 ក៏នេះដែលពងចោចចាកនេះមើលលោកនេះលយច្នាប់នៅមើលលោកនេះក្រំបើនេះមើលសាហាវនេះមើលមើលមើលនេះលោកនេះលយច្នាប់នេះយីធន់នេះហៀងហៀនវណ្ណរដ្ឋសណៃសង2ប្រស័ក3ទាំងអស់5ខ្ញុំម្នាក់ឯងទល់គ្នារឿងរឿងរឿងពុទ្ធសករាជអប្រវីនណានៅវត្តដែរនឹងហើយនេះនេះនេះបានបានពាក្យមួយទៀតដែរបានពាក្យមួយទៀតសណ្ដាច់វត្តវត្តកុំធ្វើវើវីនអស់ហើយរហូតដល់តមិនកើតរហូតដល់ថាចាំអាត្មាស្លាប់សិនចឹងយើងឃើញសណ្ដាច់សេនុចលជើងទៅណានោះមកវិញចូលមកស្ងាត់ស្ងាត់ចូលវាងស្ងាត់ស្ងាត់ស្អែកឡើងចេញសន្លោត្រីប្រមាណនឹងមកចឹងរឿងនេះអត់មានណាដឹងច្បាស់ទេបើចង់ដឹងច្បាស់ឲ្យសួរអ្នកម្នាក់ម្នាក់ព្រោះសន្លោវាចេញពីទៅនឹងមកហើយប្រាប់កុំឲ្យគេប្រទេសផ្ដាសសល់អយុចចោលកុំឲ្យឆ្កែឆ្មាស៊ីទៀតអញ្ចឹងគឺខ្ញុំបានប្រភពនឹងចឹងហើយមកយ៉ាំដែលមកជួបខ្ញុំនោះសឹកហើយ96នោះនេះនេះអូមើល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 មកទៀតនេះនេះនេះដាក់ចេះច្បាស់មែនណានេះនេះយេឡូយណានោះប្រកលអីវ៉ាន់អនុសាវរីយ៍ណាម្នាក់ម្នាក់បាន1500នេះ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 មកយ៉ាំយីធុនហៀនវ៉ាន់រត់ហើយបើអីនេះប្រងសំច័ន្ទនេះសគួតហើយនេះនេះសកលទាំងពីរនេះសៅខនក៏សកលនេះនេះសំច័ន្ទនៅលេខាសណ្ដេចទេវងក៏សកលទេវងនោះក៏សកលទៅទៀតនេះទេវងនេះចូលនិយាយជាមួយខ្ញុំលុយដែរមើលមើលនេះទេវងនេះការប្រជុំបកស្រាយរឿងអីណាហើយសណ្ដេចទេវងបាន5000ជាងកាលនោះនេះនេះនេះបាន5000ចំណាប់ដែរណាហើយប្រាប់ទៀតថាយកទៅចាយវាក្នុងគ្រូសាអត់ឲ្យទៅណានៅណីទេអត់អរណានៃទេ5000តាទេវងហើយមិនយ៉ាំមិនអីបាន1500ហ្នឹងណាអូខេហើយយើងដឹងដល់ត្រឹមហ្នឹងគឺសម្ដេចគេសម្លាប់សម្ដេចជូណាតមុនគេសម្លាប់ពីលើមុនគេសម្លាប់ពីលើមុនមកໄພសម្ដេចសង្ឃរាជជួនណាតអរិយរួយហើយ21 21
គិតហើយព្រះអង្គទ្រង់ឆាន់ធម្មតាធម្មតាធ្វើហាក់មិនដឹងខាន់ឆាន់ហើយទ្រង់ចូលបន្ទប់មិនចាក់សោបន្ទប់ឃុំជាពោត្រឹមត្រូវស្អាតបាតហើយឡើងសឹងលើព្រះសំណឹងបើកវងកញ្ចក់ក្រេបិទវងកញ្ចក់វិញលងលក់រហូតទៅខាន់ដោយគ្មានឈឺដោយគ្មានការឈឺចាប់ក្នុងទ្រូងដោយថ្លែងក្នុងព្រះជីវិតាវសាននៃព្រះជីវៈប្រវត្តិរបស់ព្រះអង្គទេនេះជាសម្ដីអ្នកកំពុងសោមនិងអតីតភិក្ខុមីយ៉ាំព្រះលេខាសម្ដេចព្រះសង្ឃរាជជួនណាតផ្ទាល់បាទឃើញនេះរឿងវាអត់សមសោះណាចឹងបានសៃអនុនេះឃើញនេះវិនាសតាំងពីនឹងមករហូតធ្វើអីអត់ដែលឃើញចម្រើនអីដល់ទេដឹងតែពីវិនាសដឹងតែពីវិនាសដូច្នេះយើងថ្ងៃនេះយើងទទួលចប់ត្រឹមឆ្នាំ69ចិត្តដល់ហើយណាតែស្អីផែដល់ហើយចិត្តដល់ចិត្តដល់ហើយចិត្តដល់រឿងដែលដល់ពេលដែលក្មួយក្មួយឃើញពី70មកចាំមើលអ្នកណាបោកទៀតឥឡូវចាប់ពីត្រង់នេះមកចាប់ពីឆ្នាំ1863មកមកដល់ឆ្នាំ1969ក្មួយអាចរកឃើញថាអ្នកណាបោកខ្លះអ្នកណាបោកខ្លះអានឹងអាយរ៉ូខ្លួនឯងហើយស្អែកយើងបន្តទៀតហើយយើងបន្តទៀតចាប់ពីឆ្នាំ69ទៅចាំមើលអ្នកណាបោកទៀតរហូតមកដល់24ហើយឃើញក្មួយក្មួយដាក់នៅក្នុងលេខ31យើងនោះអូ21ហ៎31គេដាក់ថែមឲ្យតែមនុស្សសាធារណៈឲ្យតែមនុស្សសាធារណៈកុំដាក់មនុស្សដែលប៉ោចមិត្តចក់មិត្តចែមលោកចក់លោកចែមដែលអត់មានតំណែងក្នុងសាធារណៈទុកឲ្យនិយាយចោះព្រោះយើងរោគពីលើឃើញអាក្រមនោះវាអត់ទៅណាទេអត់ទៅណាទេរោគពីលើឲ្យហើយអញ្ចឹងឲ្យឃើញអញ្ចឹងអញ្ចឹងអាពួកនេះល្បាច់ល្បោចអីជាខ្ញុំកញ្ជះបន្តមកវាអត់ប្របាក់ទេមុនអត់ប្របាក់ទេយើងងាយទេអញ្ចឹងប៉ុណ្ណឹងហើយយើងចាំជួបគ្នាស្អែកទៀតណាបើមេបំផ្លាញនៅក្នុងនេះហើយអូខេណាមេបំផ្លាញអូខេយីកាយអ្នកក្រយើងមកដឹងអីអូងានលូសូដសណ្ដាយជូនណាសគួតតាតាំងឲ្យភ្ជុំផងខែ9ហ៎ខែ9កំពុងភ្ជុំសាប់តាឃើញឮចឹងទៅឮទៅតាតាកាត់ស្ដាយតាតាកាត់ស្ដាយកាត់សំណោះឯសាវិលថាសម្ដេចជួនណាតស្គាល់នោះណាដែរសំណោះនឹងចាំស្អែកជើងបន្តទៀតនេះក៏នោះយ៉ាងនេះរូបថតនៅតាមវត្តនោះរូបនេះឯងយ៉ាងឯងរូបចែកញ៉ាំចែករោបានណាធ្វើប្រតិបត្តិកាមេរ៉ានគរនេះណាធ្វើប៉ាត់កាមេរ៉ាគរនេះតែធ្វើមានណាគេផ្ញើមកបើដូចហេងដល់ហេងក៏បានកណាប់ខ្លះនេះឯងអាកណាក្រដាក់ជុំវិញនេះរូបចែកដែលដើបក្នុងវត្តតាមវត្តខ្ញុំអីណាតាមវត្តជនបទណារូបនេះឯងដល់ខ្ញុំមិននៅឡូនេះតើបានឃើញអូរូបសណ្ឋជនណាសន្តិគមិនដឹងថាមានរូបច្រើនយ៉ាងណាស្មានតែមានតែមួយហ្នឹងហើយនេះរូបនេះឯងរូបចែកដែលបាត់រូបកាលនោះនេះបាត់រូបនេះមើលកាត់វិញណាបាទប៉ុណ្ណឹងណាសូមអរគុណសូមជម្រាបលាសុខសប្បាយទាំងអស់គ្នាជួបគ្នាថ្ងៃស្អែកទៀត